Hello guys, everyone, come back to my channel. Today, just để một đọc này cho sva công mặc cảnh channel YouTube. Srei Nick bong riêng bởi trái cao và chia. Ở con mình tên nó sẽรับca trong nàyពេលvideo cho mình làm lấy. ក្នុងការតាមដាននៅវីដេអូរបស់ខ្ញុំផងដែរអធិស្ឋានបានធ្វើវីដេអូទេបងប្អូនតែតែមានពេលតនេះខ្ញុំធ្វើអីចឹងណាហ្នឹងហើយហើយអធិស្ឋានក្នុងការតាមដានផងដែរអរគុណចឹងក្នុងវីដេអូនេះគឺតាមការសន្យាខ្ញុំនឹងមករៀនបងប្អូនឲ្យចេះរបៀបក្នុងការដាក់style អក្សរខ្មែរនៅលើរូបភាពរបស់យើងហ្នឹងហើយខ្ញុំជឿជាក់បងប្អូនមួយចំនួនគាត់ជាចូលចិត្តរបៀបក្នុងការដាក់អក្សរអញ្ចឹងណាដើម្បីយើងផុសនៅក្នុង Facebook ក្តីឬក៏បណ្ដាញសង្គមផ្សេងៗក្តីអញ្ចឹងថាមើលទៅវាស្រស់ស្អាតអញ្ចឹងណាមានអក្សរខ្មែរយើងឆ្លាក់អីចឹងមើលទៅដាក់លើរូបភាពរបស់យើងគឺស្អាតមែនតើហ្នឹងហើយអរគុណហ្នឹងហើយអញ្ចឹងតើតើជាមួយនឹងបញ្ហានេះគឺងាយស្រួលទេបងប្អូនគ្នាគឺអត់ពិបាកក្នុងការធ្វើទេណាគឺធ្វើតាមទូរស័ព្ទដៃងាយស្រួលចូលតែម្ដងអរគុណអញ្ចឹងមុនពេលចូលទៅក្នុងវីដេអូយើងបន្តសម្រាប់បងប្អូនថ្មីណានឹងអញ្ចឹងខ្ញុំអត់សូមអីច្រើនទេអ្នកនរគ្នាកុំភ្លេចជួយចុច subscribe បើសិនជាភាសាខ្មែរគេដាក់ថាជាវណានឹងឯងចុចកណ្ដឹងហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងផងដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំដើម្បីខ្ញុំមានទឹកចិត្តក្នុងការធ្វើវីដេអូបន្តផងដែរអ្នកនរគ្នាហើយក៏ងាយស្រួលសម្រាប់អ្នកនរគ្នាតាមដានខ្ញុំដែរអញ្ចឹងណារាល់នៅវីដេអូដែលខ្ញុំបង្ហោះថ្មីវានឹង download ព័ត៌មានប្រាប់បងប្អូនអ្នកគ្នាផងដែរអូខេតើឥឡូវនេះក៏បាច់ខាត់ពេលយូរយើងចូលទៅធ្វើទាំងអស់គ្នាបន្តតែម្ដងអូខេអញ្ចឹងដើម្បីអាចដាក់អក្សរ style អក្សរខ្មែរនៅលើរូបភាពមួយដែលយើងចង់ដាក់អ្នកនរគ្នាទៅមានកម្មវិធីមួយណាដែលខ្ញុំបានដាក់បង្ហាញបងប្អូនអ្នកគ្នាហ្នឹងហើយអញ្ចឹងកម្មវិធីនេះគឺយើងទៅរកនៅកន្លែងណាអ្នកគ្នាអាចរកវានៅក្នុង Play Store បានណាឥឡូវខ្ញុំទៅបង្ហាញជូនហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងបងប្អូនបានឃើញណាអញ្ចឹងខ្ញុំនឹងដាក់ link Play Store នៅខាងក្រោម description ហ្នឹងអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែចុចទៅគឺចូលមកក្នុង Play Store ធ្វើការអាច ធ្វើការ download ទាំងអស់គ្នាបានណាអូខេហ្នឹងហើយអូខេតើអញ្ចឹងបន្ទាប់ពីដែលយើងបាន download រួចរាល់ហើយយើងចូលទៅក្នុងកម្មវិធីនឹងតែម្ដងដើម្បីយើងទៅធ្វើទាំងអស់គ្នាផងដែរអូខេអរគុណហ្នឹងហើយអញ្ចឹងយើងចូលទៅក្នុងកម្មវិធីនឹងតែម្ដងទៅអូខេអញ្ចឹងមុនពេលដែលវាចូលមកក្នុងកម្មវិធីហ្នឹងគឺបងប្អូនត្រូវទៅចុចនៅខាងក្រោមណាដើម្បីយើងអនុញ្ញាតឲ្យកម្មវិធីហ្នឹងគឺវាដំណើរការចាហ្នឹងហើយអញ្ចឹងយើងត្រូវនៅខាងក្រោមនេះណាដើម្បីអនុញ្ញាតឲ្យវាចូលទៅក្នុងphoto ឯកសាររបស់យើងដើម្បីអាចវានឹងយកឯកសាររូបភាពរបស់យើងអញ្ចឹងណាយើងអាចជ្រើសរើសបានដោយខ្លួនឯងផងដែរអូខេហ្នឹងហើយអញ្ចឹងចឹងហ្នឹងហើយអញ្ចឹងចូលមកក្នុងហ្នឹងគឺបងប្អូនអាចជ្រើសរើសរូបភាពអញ្ចឹងតើរូបភាពមួយណាដែលបងប្អូនចង់ធ្វើការដាក់ style អក្សរខ្មែរនេះឥឡូវខ្ញុំឧទាហរណ៍ទេបងប្អូនអាចជ្រើសរើសរូបអីក៏ជ្រើសរើសខ្លួនឯងទៅណាអូខេអញ្ចឹងខ្ញុំសូមជ្រើសរើសរូបភាពមួយហ្នឹងហើយអរគុណអញ្ចឹងខ្ញុំជ្រើសរើសរូបភាពមួយនេះចោះដើម្បីដាក់អក្សរខ្មែរនេះហ្នឹងហើយអញ្ចឹងបងប្អូនចុចនៅខាងក្រោមនេះហ្នឹងហើយចានេះណាចាអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងទៅចាហ្នឹងហើយអញ្ចឹងបងប្អូនចាប់ដើមធ្វើការសរសេរតាមបងប្អូនចង់ដាក់អក្សរអីនៅលើរូបភាពហ្នឹងនេះខ្ញុំឧទាហរណ៍ណាបងប្អូនដាក់សារតិចនៃការស្រឡាញ់របស់ខ្លួនឯងចាចឹងទៅចាហ្នឹងហើយអញ្ចឹងខ្ញុំសូមដាក់ថានារីខ្មែរស្រស់ស្អាតអីចឹងណាអូខេអញ្ចឹងបងប្អូនចុចពីថា go នៅខាងក្រោមនេះមកចាហ្នឹងហើយអូខេអញ្ចឹងបងប្អូនត្រូវទៅដាក់ចាអញ្ចឹងបងប្អូនត្រូវទៅដាក់ពណ៌នៅលើអក្សរហ្នឹងតើបងប្អូនចង់ដាក់ពណ៌អីគេណាហ្នឹងហើយនេះចាចាបងប្អូនមើលតាមខ្ញុំណាចាចាំបងប្អូនមើលតាមខ្ញុំមកចាចុចកន្លែងនេះចាអូខេអញ្ចឹងយើងរើសទៅយើងដាក់ពណ៌អីគេអញ្ចឹងវានឹងលោតឲ្យយើងឃើញណានេះណាបងប្អូនចាចុចដាក់ពណ៌អីគេឥឡូវខ្ញុំសូមដាក់ពណ៌ចាឥឡូវខ្ញុំសូមដាក់ពណ៌ក្រហមចុះខ្ញុំសូមដាក់ពណ៌ក្រហមចុះដើម្បីឧទាហរណ៍ទេនឹងខ្ញុំសូមជ្រើសយកពណ៌ហ្នឹងបន្ទាប់ពីយើងជ្រើសយកពណ៌ក្រហមយើងចុចពាក្យនៅខាងនេះណាចានេះអូនចុចកន្លែងនេះមកអូខេចុចកន្លែងហ្នឹងអូខេបន្តទៀតហ្នឹងហើយនេះហ្នឹងហើយចុចកន្លែងហ្នឹងអូខេបន្តទៀតមកហ្នឹងហើយអញ្ចឹងយើងទៅរើសពុម្ពអក្សរមានន័យថាយើងទៅរើស style អក្សរណា
ចឹងរើសតែអសនឹងរើកន្លែងណាណាបងប្អូនមើលតាមខ្ញុំចានេះបងប្អូនជួយកន្លែងនេះមកចាកន្លែងហ្នឹងមកហ្នឹងឯងអញ្ចឹងបងប្អូននឹងឃើញរូបមួយជារូបសញ្ញាផែនដីហ្នឹងឯងអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបងប្អូននេះចុចកន្លែងនេះមកហ្នឹងឯងចាអញ្ចឹងបងប្អូន scroll វាណា scroll រហូតយើងនឹងឃើញពាក្យមួយគេដាក់ថាខ្មែរនេះបងប្អូននឹងឃើញគេដាក់អក្សរមួយខ្មែរណាយើងចុចទៅលើហ្នឹងទៅចាចាហ្នឹងឯងអូខេអញ្ចឹងយើងទៅរើ style អក្សរទាំងអស់គ្នាអញ្ចឹង style អក្សរក៏វាមាននៅខាងក្រោមមានច្រើនមែនទែនណាអញ្ចឹងយើងជ្រើសរើសអីយើងគិតថាអក្សរណាស្អាតយើងយកមួយហ្នឹងទៅចានេះណានៅខាងក្រោមនេះគេមានច្រើនហ្នឹងហើយអញ្ចឹងខ្ញុំសូមយកពណ៌នេះយកអានេះចុចអានេះចាអូខេអញ្ចឹងខ្ញុំសូមយកអានេះចុះខ្ញុំគិតថានឹងស្អាតអញ្ចឹងណាអញ្ចឹងបើបងប្អូនមានពេលវេលាបងប្អូនអាចជ្រើសរើសមើលដោយខ្លួនឯងចុះនេះខ្ញុំគ្រាន់តែធ្វើលក្ខណៈសំខាន់đểបងប្អូនមើលណាចាអញ្ចឹងបន្តមកនេះយើងចង់រើសលក្ខណៈធ្វើអក្សរនឹងវាមើលទៅវាដិតស្អាតជាងមុនណាអញ្ចឹងបងប្អូនធ្វើតាមខ្ញុំនេះបងប្អូនចូលកន្លែងនេះចុចកន្លែងនេះមកយើងរើសយកពណ៌សណាចឹងបងប្អូននឹងឃើញហ៎អញ្ចឹងយើងចុចកន្លែងនេះណាបើយើងចុចកន្លែងនេះ 100% វានឹងដូចចាយើងចុចកន្លែងតាមនេះមកចាហ្នឹងហើយចឹងមកអូខេអញ្ចឹងយើងនឹងធ្វើឲ្យផ្ទាំងអក្សរហ្នឹងវារៀងមើលទៅព្រាលដិតព្រាលហ្នឹងហើយអញ្ចឹងបងប្អូនមើលតាមខ្ញុំចឹងហ្នឹងហើយបងប្អូនចុចកន្លែងនេះហ្នឹងហើយបងប្អូនឃើញហ៎ចាចឹងមើលទៅវារៀងព្រាលដិតជាងមុនណាចាអញ្ចឹងយើងយកដៃរបស់យើងនឹងអូសមកយើងយកដៃរបស់យើងអូសអក្សរហ្នឹងយើងចង់ដាក់កន្លែងណាយើងសិនទៅចិត្តខ្លួនឯងចាអរគុណអញ្ចឹងខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងសិនណាហ្នឹងហើយអញ្ចឹងបន្តវីដេអូក្រោយទៀតខ្ញុំនឹងមានរបៀបជាច្រើនទៀតនៅក្នុងនោះវាមាន function ជាច្រើនដែលយើងជ្រើសរើសណាអញ្ចឹងបន្ទាប់ពីដែលយើងក៏ថងមើលទៅយើងដាក់ប៉ុណ្ណឹងស្អាតហើយអូខេហើយយើងចុច share រូបនឹងទុកណាយើងចុចកន្លែងនេះបងប្អូនមើលតាមខ្ញុំនេះហ្នឹងហើយចាំបងប្អូនចុចកន្លែងនេះមកខាងលើនេះចាហ្នឹងហើយបងចុចកន្លែងនេះមកចាហើយបងចុចកន្លែងនេះចាបងចុចកន្លែងនេះមកចាអរគុណអញ្ចឹងមានន័យថារូបហ្នឹងគឺយើងបាន share វាទុកទុយហើយយើងចូលទៅក្នុងកន្លែង file រូបថតរបស់យើងឬកន្លែងផ្ទាំងរូបថតរបស់យើងឬក៏យើងកន្លែងយើងថតវីដេអូថតរូបភាពមួយក៏វានៅកន្លែងមុំរូបភាពទុកយើងនៅកន្លែងហ្នឹងឯងអញ្ចឹងយើងទៅមើលកន្លែងហ្នឹងណាចាអូខេអញ្ចឹងយើងចូលទៅមើលថារូបថតរបស់យើងហ្នឹងយើងបានshare វាទុកបានជោគជ័យ 100% ដែរឬអត់ជួយកន្លែងហ្នឹងមកចាអញ្ចឹងបងប្អូនឃើញអីអញ្ចឹងមានន័យថារូបថតដែលយើងធ្វើហ្នឹងគឺវាបាន share 100% ហើយចាអញ្ចឹងគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយងាយហ្នឹងគឺស្រួលមែនតើហើយនៅក្នុងកម្មវិធីហ្នឹងបងប្អូនអាចជ្រើសរើសដល់ខ្លួនឯងណាគឺវាមានអក្សរស្អាតជាងនឹងច្រើនទៀតដោយសារតែខ្ញុំធ្វើនេះធ្វើសង្កេតឲ្យបងប្អូនមើលទេអញ្ចឹងបងប្អូនស្រឡាញ់បងប្អូនរើសដល់ខ្លួនឯងណាអញ្ចឹងបើសិនជាមានចម្ងល់ឆ្ងល់កន្លែងណាមិនចេះកន្លែងណាសូមបងប្អូនចូលទៅក្នុង Telegram របស់ខ្ញុំដែលខ្ញុំទុកនៅខាងក្រោមហ្នឹងណាហ្នឹងអីចឹងបងប្អូនចូលទៅក្នុង Telegram ហ្នឹងទៅគឺចូលទៅក្នុង Telegram account របស់ខ្ញុំឯណាបើមានចម្ងល់អីគឺឆាតសួរទៅហ្នឹងឯងអរគុណច្រើនណាស់បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូថ្មីទៀតចា៎បាយបាយ